ចោលហ្នឹងអាតិចតិច តើមក អញថតស្អែកអូយអូយចាំមើលអញវិញណា OK OK អញចង់បែក7ពេកហូអីដល់ចង់ឃើញ គក់ញីគូគក់ឈ្មោះមួយទៀតថាបងផ្លូវទៅទួលគោកដល់ម្ដុំណាស្រាប់តែគក់ឈ្មោះថាបើចង់ដឹងឲ្យមួយមកគក់ញីនេះក៏ឲ្យមួយទៀត ត្រប់ដល់គោលដៅមក Yeah. ហ្នឹងហើយចឹង អត់3ណា 3ហើយ តែ3ដងដល់ពេលមកដល់ស្តុបយើងទួលគោកចាស់នេះស្រាប់តែគក់ញីនេះអរេគក់ញីនេះមានផ្ទៃពោះសំណួរសួរថាតើគីងគក់ញីនេះមានផ្ទៃពោះជាមួយនឹងគីងគក់មួយណា តើលុះ បើមនុស្សនេះហេតុតែចង់ឈ្នះគេបងប្អូនទាំងអស់គ្នានិយាយមែនហេតុតែចង់ឈ្នះដាក់ឲ្យយើងនិយាយស្លើយអីក៏ត្រូវដែរ អញអស់និយាយមក បាទបងប្អូនអរនេះយើងចូលដល់សំណួរចម្លើយម្ដងទៀតហើយហើយចុះណៃថ្ងៃនេះ ចូលដល់សំណួរចម្លើយកាហ្វេមួយសិន តែចុះណៃថ្ងៃនេះសង្ឃឹមឈ្នះបាន200 សម្រាប់អូនគឺថាមានការគ្រប់គ្រងលើកទឹកចិត្តពី fan ខ្លាំងមែនទែន បាទ ចាភាគច្រើនគឺចង់ឲ្យលេងឈ្នះអង្គថៃរហូតអញ្ចឹងសម្រាប់អូនថ្ងៃនេះគឺសង្ឃឹម80% OK ថ្ងៃនេះយើងដូរពីការសួរជំនួសសំណួរចម្លើយគឺយើងដាក់ប្រស្នាតែម្ដង ប្រាថ្នាអូ បើចរណៃឆ្លើយត្រូវប្រស្នាពីរប្រស្នានេះគឺចរណៃចាត់ទុកថាជាអ្នកខ្លាំងមែនទែន សុំសួរបន្តិចប្រាថ្នាហ្នឹងប្រាថ្នាបែបខ្មែរណោះ បែបខ្មែរបែបខ្មែរ ចា ប៉ុន្តែបើចរណៃ ខ្មែរ ឆ្លើយខុសគឺបងទាត់លោកជាចរណៃណា នេះតតទឹកតិចណោះ បាទលេខទាត់លោក អូ ជា ខេចុះអាចឆ្លើយខុសប្រហែលដងឬរាប់ដល់ប៉ុន្មានដែរដែលចាត់ទុកថា អឺ យើងអត់ ឆ្លើយខុសពីរដងគឺស្មើនឹងចាញ់ ហើយរាប់ដល់10ក៏ស្មើនឹងចាញ់ដែរ បាទ OK មុននឹងចូលដល់សំណួរប្រស្នានេះគឺសូមអរគុណដល់ម្ចាស់កម្មវិធីគឺកាហ្វេ Royal Arabica បងប្អូនអរគ្នាដែលចូលចិត្តញ៉ាំកាហ្វេកញ្ចប់គឺ Royal Arabica គឺមានរសជាតិឈ្ងុយឆ្ងាញ់តែម្ដងបាទ OK ប្រស្នាកូនសិស្ស អាចប្រប់បយងបានណា អាចផ្ដល់ប្រយោគបាន OK សំណួរនោះគឺសួរថា មានគីងគក់ញីមួយធ្វើដំណើរពីកំពង់ឆ្នាំងមកកាន់ទួលគោកគីងគក់ញីហ្នឹងក៏បានធ្វើដំណើរមកដល់ឧដុង្គស្រាប់តែជួបគីងគក់ឈ្មោលដែលកំខ្លួនឯងកំពុងវែងផ្លូវ អឺហឺ ដល់ពេលនោះគីងគក់ឈ្មោលបានសួរថាតើនាងទៅណានាងគីងគក់ញីបានប្រាប់ថាខ្ញុំធ្វើដំណើរមកទួលគោកខ្ញុំវែងផ្លូវគក់ឈ្មោលក៏ថាបើចង់ដឹងឲ្យមួយមកអញ្ចឹងគក់ញីហ្នឹងក៏ព្រមប្រគល់ខ្លួនប្រានឲ្យគក់ឈ្មោលមួយណា អឺអឺ ដល់ពេលអញ្ចឹងក៏គក់ឈ្មោះហ្នឹងក៏ប្រាប់ផ្លូវទៅផ្លូវផ្លូវដល់មកដល់នេះស្ពានព្រៃភ្នៅនេះគក់ញីហ្នឹងក៏វែងផ្លូវទៀតក៏ជួបគក់ឈ្មោលមួយទៀតស្រាប់តែពេលហ្នឹងគក់ឈ្មោលហ្នឹងសួរថានាងទៅណាខ្ញុំទៅទូកកតែខ្ញុំវែងផ្លូវអញ្ចឹងបើចង់ដឹងឲ្យមួយមក តើលុះ គក់ញីហ្នឹងក៏ឆាតតែចង់មកលេងទូកកក៏ឲ្យមួយទៀតមកដល់យើងបឹងកក់នេះវែងផ្លូវចិត្តដល់ទូកកទៅហើយនេះវែងផ្លូវទៀតយេចាំគក់ញីនេះសួរគក់ឈ្មោះមួយទៀតថាបងផ្លូវទៅទូកកដល់ម្ដុំណាស្រាប់តែគក់ឈ្មោះថាបើចង់ដឹងឲ្យមួយមកគក់ញីហ្នឹងក៏ឲ្យមួយទៀត ត្រប់ដល់គោលដៅមក Yeah. ហ្នឹងហើយចឹង អត់3ណា 3ហើយ តែ3ដងដល់ពេលមកដល់ស្តុបយើងទួលគោកចាស់នេះស្រាប់តែគក់ញីនេះអរេគក់ញីនេះមានផ្ទៃពោះសំណួរសួរថាតើគីងគក់ញីនេះមានផ្ទៃពោះជាមួយនឹងគីងគក់មួយណា តើលុះ អូសំប្រាថ្នាក៏វែងមកគ្រាន់តែចាំអត់ចាំអត់អស់ហ្នឹងនេះ អូដឹងថាឲ្យគេ3ដងទៅបានហើយតារាប់ដល់3 ចម្លើយ ចម្លើយនោះគឺ នោះគឺ ចា គីងគក់ញី ចា មានផ្ទៃពោះជាមួយនឹងគីងគក់ឈ្មោល មួយអរេគីងគក់ឈ្មោលមួយណា អីគីងគក់ឈ្មោល គីងគក់3ហ្នឹងមួយណាដែលដែលដែលមានផ្ទៃគក់ញីមានផ្ទៃពោះជាមួយអត់ទេគក់ញីគក់ឈ្មោល3 3ខុសគ្នា គីងគក់ទី1មានផ្ទៃពោះជាមួយគីងគក់ទី1 ចម្លើយនោះគឺ អេ ចម្លើយនោះគឺខុសហើយចរណៃ អេអត់ទេអត់ទេខុសហើយអត់ទេខុសហើយអត់ទេអត់ទេ បងសូមប្រាប់ស្រីថាចម្លើយនោះគឺខុសហេអរេសំណួរទីឆ្លើយទី2មកចម្លើយខុសហើយ ជុំ មួយ អូនឹកឃើញហើយគីងគក់ញីមានកូនជាមួយនឹងគីងគក់ប្តីរបស់គាត់មុនពីព្រោះវាមិនដែលណាទៅជាមួយគ្នាថ្ងៃហ្នឹង ពួក គាត់មាន ញីហ្នឹងគឺ ផ្ទៃពោះ single ទេអត់ single ទេមាន single គឺអូឡាស៊ីនហ្មងបាទ មួយឈអូឡាស៊ី ហេតុហេតុតែគ្នាចង់ដឹងគឺគ្នាលះបង់ខ្លួនប្រាណដើម្បីចង់ដឹងតែផ្លូវទៅទូកោ អូយសំចាញ់ឲ្យវេទនាណាស់រងឃើញចិត្តថារង ឥឡូវចម្លើយនោះគឺអីចម្លើយទី2ត្រៀម1កូនស្រីអាចបោះប្រយ៉ងបាន មិញណាមិញបញ្ជាក់ថាតាគីងគក់ញីមួយនោះមានផ្ទៃពោះជាមួយនឹងគីងគក់មួយណាក្នុងចំណោមគីងគក់3ហ្នឹង OK បាទ1 2 មានកូនជាមួយនឹងអាទី2ហ្នឹងឯង បាទ អាគីងគក់ទី2 សូមអរគុណច្រើនយើងអស់ម៉ោងល្មមដោយសារតែថ្ងៃនេះកញ្ញាពិចារណាគេខុសតែម្ដងបាទ ដាក់សំណួរចម្លើយមកបែបអាហាភិណារកឃើញ ចង់ចង់ដឹងទេថាគក់ញីនឹងមានមានមានកូនជាមួយនឹងញីកូនមួយណាអូនចង់ដឹងទេចង់ដឹងឲ្យមួយមក ឡើយចង់អីទេចង់អត់រៀនទេចង់បើសិនជានិយាយចម្លើយហ្នឹងអត់ដែរត្រូវទេ ហើយតែយើងចង់ដឹងចម្លើយគឺ ឥឡូវនិយាយឲ្យលឿន និយាយលឿនបងប្អូនទាំងអស់គ្នាឥឡូវបើសិនជាចម្លើយប៉ុណ្ណឹងឲ្យគាត់ត្រូវខ្ញុំអត់សុខចិត្ត និយាយចង់ដឹងអត់ យ៉ាងដឹង ចង់ដឹង ឲ្យលឿនតកជាគេធម្មតាឯងសំណួរតែមានចម្លើយបើអត់មានចម្លើយគឺអត់នេះ បើចង់ណៃអត់ហ៊ានឲ្យគឺមានន័យថាចង់ណៃមិនបានចង់ដឹងចម្លើយទេ ឥឡូវបងប្អូនអត់ចង់ដឹងអត់បងប្អូនអស់គ្នាកំពុងមើលចង់ដឹងអត់ចង់ដឹងឲ្យថៃមួយអត់ចង់ដឹង ចេះគៀបចោល okay យើងគៀបចោលមានថាយើងស្មើគ្នា ចឹ ចឹង ងហេតុតែចង់ឈ្នះគេបងប្អូនទាំងអស់គ្នានិយាយមែនហេតុតែចង់ឈ្នះដាក់ឲ្យយើងនិយាយឆ្លើយអីក៏ត្រូវដែរ okay សំណួរថ្មី សំណួរថ្មីឪពុក2កូន2ទៅបរបាញ់សត្វក្នុងព្រៃបានសត្វម្នាក់មួយតើសត្វទាំងអស់មានចំនួនប៉ុន្មាន ចំនួន2ជឿកាត់ច្រើន មូលហេតុ មូលហេតុមានតើឪឲ្យពីអ្នកកូនហ្នឹងឯង ឪពុក2កូន2 អើឪពុកពីអ្នកកូនកូនពីអ្នកឪពុក ខុសហើយ បាញ់សត្វបានម្នាក់មួយ ខុសណាគ្មានចម្លើយសំណួរចំណោទណាដែលងាយស្រួលបែបហ្នឹងទេបើគិតម្ដងទៀត តែដល់ពេលគេឆ្លាតវារកឃើញលឿន អត់ទេឪពុក2 អើឪ កូន 2កូន2 2ទៅបរបាញ់សត្វក្នុងព្រៃបានសត្វម្នាក់មួយតើសត្វទាំងអស់មានចំនួនប៉ុន្មានបញ្ជាក់សំណួរម្ដងទៀតឪពុក2កូន2ទៅបរបាញ់សត្វក្នុងព្រៃ ចា បានសត្វម្នាក់មួយតើសត្វទាំងអស់មានចំនួនប៉ុន្មាន តាលុក បើគិតធម្មតាវាឃើញ4តែសង្ស័យតែមិនមែន អឺ អាថា4 okay ឪ2កូន2បាញ់សត្វបានម្នាក់មួយ ចម្លើយនោះគឺ អេតំខុសមួយឯណា ឆ្លើយហើយស្រីគឺពិតជាខុសហើយឯ អាយទេបើខុសមែនឃើញអត់អត់មែនមិនស្រួលស្រួលទេ okay okay តើ ឪពុក2កូន2ចូលទៅក្នុងព្រៃបាញ់បានសត្វម្នាក់មួយតើសរុបទាំងអស់បានប្រមាណបានសត្វម្នាក់មួយម្នាក់អាបានសត្វម្នាក់មួយ យ៉ាតើសត្វទាំងអស់ អូឃើញហើយបានតែមួយហ្នឹងឯងព្រោះម្នាក់ហ្នឹងបានតែបានបាញ់បានសត្វតែមួយហ្នឹងឯង okay តោះ អត់ជាអត់ជា អរេប្រាប់សិនបានឯកភាពឲ្យវាយឬអត់តោះ បាទចម្លើយនោះគឺសត្វទាំងអស់មានចំនួន3 មិនចឹង ឪពុក2គឺមានន័យថាឪពុកហ្នឹងជាមួយនឹងកូនឪពុក2ជាមិនអញ្ចឹងមានតែពីរនោះពីរនាក់ឯងហើយកូន2មានន័យថាជីតាហ្នឹងបង្កើតបានកូនមួយកូនហ្នឹងបង្កើតបានកូនមួយទៀតអញ្ចឹងកូន2ហ៎អញ្ចឹង បងប្អូនទាំងអស់គ្នាបើសិនជាសម្រាប់ថាឲ្យគាត់ត្រូវខ្ញុំខ្ញុំឈប់ដេកមកថៃអត់មានទេកុហកមួយថ្ងៃច ជួ ង់ឈ្នះ នអីមិនគេអូនមើលអត់ទេមើលឪពុក2មានន័យថាជីតាបង្កើតឪឪហ្នឹងទៅបង្កើតកូនមួយទៀតអញ្ចឹងក្នុងហ្នឹងមានឪពុក2មែនទេបើនិយាយពីកូនគឺកូន2តើបោកបាញ់សត្វបានបានសត្វម្នាក់មួយតើសត្វទាំងអស់មានចំនួនប្រមាណមានន័យថាមាន3នាក់ មិនបាន3 ដោយសារឪពុក2មានន័យថាតាហ្នឹងគាត់នាំកូនគាត់ទៅបោកបាញ់សត្វព្រៃមួយហើយកូនគាត់ហ្នឹងនាំកូនគាត់មួយទៀតទៅបោកបាញ់សត្វអញ្ចឹងមានន័យថាតាមួយឪពុកមួយចៅមួយ អូនយល់អ្វីបងឯងនិយាយប៉ុន្តែមិញបើនិយាយពីចំនួនគឺ4នាក់ចំនួនគឺ ហើយនឹង 4 នាក់ មានយើងស្ដាប់មើលទៅដូច4នាក់អញ្ចឹងតែការប៉ັດទៅគឺមានចំនួនតែមនុស្ស3នាក់ទេអញ្ចឹងគឺចាញ់ហើយបាទ អត់ទេបងប្អូនឥឡូវខ្ញុំចាំមើល comment សុកចិត្តឲ្យជពាក់តតកាជាមួយព្រោះខ្ញុំមានអារម្មណ៍មួយថាអត់ត្រូវដូចខ្សែលើពេក បងបើកមិនមែនគួយរស់នឹកទេណាគឺបើកបងមើលមើលសភៅមើលសភៅត្រឹមត្រូវហើយគេបញ្ជាក់គេបែបហ្នឹងមែនឥឡូវយើងសំសមឲ្យសំផល okay ឥឡូវសំហាត់សំផលរបស់បងមែនខ្ញុំសុកចិត្តឲ្យតតកាជាប៉ុន្តែកុំភ្លេចបង្ហាញចម្លើយនេះបងប្អូនយើងបានមើលផងកុំឲ្យថាបងឯងចិត្តអើ ឥឡូវមួយសិនបើសិនឲ្យបន្ទាប់មកបើចង់ឲ្យមិនសុខចិត្តដាក់ដាក់សំណួរបងវិញមកតាអើមើលសុំដាក់សោតលី អូយអើយស្រីដល់មើលនេះចោលហ្នឹងអាតិចតិចអញថតស្អែកអូយអូយជាមួយអញវិញណា okay okay ទៅដាក់មកដាក់មកទៅគេទី អញចង់បែក7ពេកហូអីដល់ចង់ឃើញអាមិញហ្នឹងដូចមិនមែនទេវិញ វិញគេមកស៊ីផនគេទៅ អញព្រមត្រូវទាំងពីរแล้ว បងប្អូនអរគ្នានេះគឺជាកាហ្វេ Royal Arabica តម្លៃវិញគឺសមរម្យមែនទែនសម្រាប់បងប្អូនអរគ្នាដែលចង់ញ៉ាំកាហ្វេហើយខ្ជិលទៅហាងចំណាយពេលច្រើនតម្លៃគឺត្រឹមតែហើយសម្រាប់បងប្អូនអរគ្នាដែលចង់យកកាហ្វេ Royal Arabica ទៅលក់បន្តក្រុមហ៊ុនក៏មានទទួលបោះដុំនិងបោះរាយទៅកាន់បងប្អូនអរគ្នាទូទាំង25ខេត្តក្រុងដូចគ្នាបងប្អូនអរគ្នាមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើឬក៏គណនី Facebook Page ខាងលើនេះ